4តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 round 1ទឹកទី1 round 1បាទចាប់ផ្ដើមហើយបាទចាប់ផ្ដើមហើយគីឡូធ្ងន់គីឡូមុន63កន្លះគីឡូក្រោយនេះ71បាទគីឡូធ្ងន់នេះយើងមិនសូវមានទេបាទទស្សនិកជនគីឡូ71នេះគឺយើងមានតិចមែនតើរាល់ថ្ងៃនេះបាទអញ្ចឹងគឺខ្វះធនធានគីឡូធំគីឡូ69គីឡូ70គីឡូ71នេះគឺខ្វះច្រើនមែនតើអញ្ចឹងសង្ឃឹមថាបងប្អូនចំនួនក្រោយនឹងបង្កើនគីឡូឲ្យបានគីឡូធំហ្នឹងហើយមានសមត្ថភាពខ្ពស់ធ្វើការប្រកួតមិត្តភាពអន្តរជាតិជាមួយខាងបរទេសពិសេសគឺខាងមកពីប្រជាជាតិអាចារ្យថៃនេះតែម្ដងខាងគេសបោនិងខាងយើងមិនសូវបាទខាងយើងសត់មែនតើគីឡូធំនេះដូចមានប្រមាណដែរពិសេសមានតែជើងចាស់ទៅទៀតបាទមាន71ហ្នឹងគឺមានមើលសភាឡុងសភីពីច្រើនចាស់ក្មេងៗតកក្រោយដូចមានតែ3 4នាក់ទេបាទដល់រៀបខ្សែក្បាត់វិញអស់បាទតែប្រម៉ូមកអស់លីងបាទគីឡូ60គីឡូ57គឺសបោមែនតើហ្មងហាងយើងរឿងសបោច្រើនបន្តិច63កន្លះក៏សបោគួរសមដែរ